លោកណេនជាទីមេត្រីបើតាមការចិញ្ចឆាយដោយទីភ្នាក់ងារប៉ដាមីនអ៊ីនធើហ្វេសបានរាយការណ៍ថា Google និង Wikipedia កំពុងប្រឈមមុខទៅលងការផ័ព្ភពីនេះជុំវិញខ្លឹមសារคลែងคล้ายនៅក្នុងប្រទេសរុស្ស៊ី នឹងងារប៉ដាមិនអ៊ីនធើហ្វេសបានអេរីកានៅថ្ងៃសុក្រថ្ថាតឡការរបស់ប្រទេសរុស្ស៊ីបាននឹងកំពុងគម្រាមកំហែងក្រុមហ៊ុនអ៊ីនធឺណិតយករបស់សហរដ្ឋអាមេរិករួមមានដូចជា Google និង Wikipedia ដែលត្រូវបានរៀបចំដោយ Wikipedia Foundation ជាមួយនឹងការភាក់ពីនេះក្នុងការខកខានមិនព្រមលុបអ្វីដែលរុស្ស៊ីអះអាងថាជំងឺប៉ដាមិនមិនពិតខណៈដែលវាជាជំងឺតែកតុងនឹងជំនួសរវាងអ៊ុយក្រែននេះបើតាមការជិញផ្សាយដោយសាប៉ដាមិនរយតើនៅថ្ងៃទី16ខែ ជាឆ្នាំ2022យ៉ាងណាមិញក្រុមអ្នកខ្លលមើលតំណែងតំណងរបស់រុស្ស៊ីបានបង្ហាញកាលពីថ្ងៃប្រហស្ថា Gogol នឹងជាជម្រើសទី1ក្នុងការប្រជុំមុខជាខ្លាំងទៅនឹងការផបពីនីចំពោះការខកខានរបស់ខ្លួនក្នុងការមិនព្រមលុបចิ้งពីគេហទំព័រចាយរំលែងវីដេអូ YouTube ដែលទីក្រុង Moscou ចាត់ទុកថាខុសច្បាប់ទន្ទឹមនឹងនេះគេមិនបានបញ្ជាក់បន្ទាមនោះទេដែលថាតើការផបពីនីនោះនឹងធ្វើឡើងដោយរបៀបណាឬមួយក៏ពីនីជាសាច់ប្រាក់ចំនួនប៉ុន្មាននោះ ບໍລິສັດ Mekongland បង់ປະຈຳខែຈັບ2400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ດຳជីវិតລິດລຽນនិងຈົກໃຈនៅទីນີ້